បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPO ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃព្រហស្បតិ៍ដល់3កើតខែអាសាឍឆ្នាំរកានិងប្រសាពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី6ខែកក្កដាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានក្រសួងមហាផ្ទៃថាចៅសង្កាត់ចាស់មិនព្រមប្រកាសបន្ទប់ឲ្យចៅសង្កាត់ថ្មីជារឿងតូចតាចគណៈបកសង្គ្រោះជាតិនឹងត្រូវបង្ខំចិត្តដករូបលោកសោមរង្ស៊ីដែលឈរកាន់ដៃជាមួយលោកកឹមសុខាអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណាក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី22 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសម្ភាសន៍ស្ដីអំពីហេតុការណ៍ផ្ទុះអាវុធកាលពីថ្ងៃទី 5 និងទី 6 ខែ7ឆ្នាំ1997ចាសអរលោកអ្នកនាងជាទីមេត្រីលោកដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន ករណីចៅសង្កាត់ចាស់មិនប្រកូលបន្ទប់ឲ្យចៅសង្កាត់ថ្មីក្រសួងមហាផ្ទៃចាត់ទុកថាជារឿងតូចតាចដោយថាទុកឲ្យមានការសម្របសម្រួលគ្នាសិនលោកសកសេថារដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងថាទុកឲ្យពួកគាត់សហការគ្នាសម្របសម្រួលប្រសើរជាងអន្តរាគមន៍ពីថ្នាក់ជាតិព្រោះមិនមែនជារឿងធំដុំ លោកបន្តថាក្រសួងបន្តទទួលបានរបាយការណ៍ទេហើយសំណូមពរឲ្យប្រព័ន្ធផ្សព្វផ្សាយទុកឱកាសឲ្យពួកគាត់សម្របសម្រួលគ្នាទៅកាលពីម្សិលមិញនេះចៅសង្កាត់លេខ 1 ខេត្តព្រះសីហនុលោកអុកចេតនីដែលទៅឈ្នះឆ្នោតបានអះអាងថាលោកនៅមិនទាន់មានបន្ទប់ធ្វើការដោយសារតែចៅសង្កាត់ចាស់មិនព្រមប្រគល់បន្ទប់ឲ្យលោកឈិនសុផាតអតីតចៅសង្កាត់ ដែលបច្ចុប្បន្នក្លាយមកជាចៅសង្កាត់រងទី2នៃសង្កាត់លេខ1ខេត្តព្រះសីហនុឆ្លើយតបវិញនៅថ្ងៃនេះថាលោកមិនប្រកាសបន្ទប់លោកឲ្យទេព្រោះបន្ទប់ដូចៗគ្នាមាន 4 លោកបានធ្វើតាំងពីឆ្នាំ2011ដោយថវិកាឯកជនហើយគួរតែទទួលយកបានហើយកាលពីថ្ងៃទី 3ខែកក្កដាឆ្នាំ2017ក្រសួងមហាផ្ទៃបានចាប់ផ្ដើមប្រកាសសុពលភាពរបស់ក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ 4 បន្ទាប់ពីបានជាប់ឆ្នោតកាលពីថ្ងៃទី 4 ខែមិថុនាប៉ុន្តែតាមការផ្សព្វផ្សាយនៅលើ Facebook បានបង្ហាញថាមិនមែនមានតែចៅសង្កាត់នៅខេត្តព្រះសីហនុមួយនោះទេដែលមិនព្រមប្រគល់កន្លែងធ្វើការទៅឲ្យចៅសង្កាត់ថ្មីដែលមកពីគណៈបកសង្គ្រោះជាតិគឺនៅរាជធានីភ្នំពេញក៏មានករណីនេះដូចគ្នា គឺចៅសង្កាត់ដង្កោនិងចៅសង្កាត់វិលវងគណៈបកសង្គ្រោះជាតិនឹងត្រូវបង្ខំចិត្តដករូបលោកសំរងស៊ីដែលឈរកាន់ដៃជាមួយលោកកឹមសុខាលោកឈឹមកឹមត្រីជម្រាបជូននៅព័ត៌មាននេះ គណៈបកសង្គ្រោះជាតិនឹងមិនមានសិទ្ធិក្នុងការប្រើរូបរបស់លោកសំរងស៊ីដែលចូលកាន់ដៃជាមួយអាដាមកឹមសុខាទៀតនោះទេនៅពេលរដ្ឋសភាអនុម័តខ្លឹមសារថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយនាពេលខាងមុខលោកអេងចៀងលើកឡើងថាខ្លឹមសារថ្មីនៃច្បាប់ស្តីពីគណៈបកនយោបាយដែលសរសេរដោយតំណាងរាស្ត្រពីគណៈបកប្រជាជនកម្ពុជាបានចម្រាញ់ឲ្យគណៈបកសង្គ្រោះជាតិត្រូវដករូបលោកសំរងស៊ីចេញលោកសង្កត់ធ្ងន់ថាប្រសិនបើមិ
ពីគណៈបកនយោបាយមិនអនុញ្ញាតឲ្យគណៈបកនយោបាយយករូបភាពរបស់បុគ្គលណាមួយដែលមានឈ្មោះជាអ្នកទោសឬទណ្ឌិតទៅប្រើប្រាស់ឡើយដូច្នេះ ចង់មិនចង់គឺគណៈបកសង្គមជាតិនឹងត្រូវបង្ខំចិត្តដករូបរងសំរងស៊ីដែលឈរកាន់ដៃជាមួយអាដាមខឹមសកាក្រោយពីខ្លឹមសារថ្មីត្រូវបានបញ្ចូលទៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយខ្លឹមសារថ្មីនោះបានសរសេរថាគ្រប់គណៈបកនយោបាយមិនត្រូវប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬសកម្មភាពរបស់តនដិតជាប់ទោសពីបទឧក្រិដ្ឋឬបទមិនច្បាស់ដើម្បីជាប្រយោជន៍នយោបាយសម្រាប់គណៈបករបស់ខ្លួនឡើយបើគណៈបកណាបាន
ដោយរដ្ឋសភាបានបើកកិច្ចប្រជុំលើសំណើសូមឲ្យកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយគណៈកម្មាធិការចន្ទ្រៃសម្រាប់យកសំណើនេះទៅពិភាក្សាក្នុងកិច្ចប្រជុំពេញអង្គនៃរដ្ឋសភានៅថ្ងៃទី10ខែកក្កដាឆ្នាំ2017គូបញ្ជាក់ផងដែរថាការកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយគឺធ្វើឡើងតាមសំណើរបស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជាក្នុងពិធីរំលឹកខួប 86ខែមិថុនាឆ្នាំ2017លោកហ៊ុនសែនបានស្នើរដ្ឋសភាធ្វើវិសោធនកម្មសារជាថ្មីលើច្បាប់ស្ដីពីគណៈបកនយោបាយដោយបន្ថែមខ្លឹមសារជាតន្ទឹកឬអ្នកទោសមិនអាចយកខ្លួនទៅជាប់ជាមួយគណៈបកនយោបាយដើម្បីធ្វើសកម្មភាពឡើយខ្ញុំឈឹមគឹមត្រីវិសុខខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្ឃឹមថា សង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណាក់ប្រេងយួនស្រកលើក្រដាសសខ្មែរភាគទី22កិច្ចប្រជុំខែមិថុនាឆ្នាំ1កម្ពុជាជិត80នៅទីក្រុងមូស្គូប្រទេសសហភាពសូវៀតពិតជាមានតក្កិននឹងរឿងផ្សេងទៀតក្រៅពីរឿងសេដ្ឋកិច្ចនោះរឿងនេះបានត្រូវបញ្ជាក់ឲ្យកាន់តែច្បាស់ថែមទៀតដោយវត្តមានរបស់លេត្រឿងតាន់ដែលជាគណៈប្រតិភូកងទ័ពប្រជាជន វៀតណាមរបស់លេយួនម្យ៉ាងទៀតដូចយើងបាននិយាយរួចមកហើយថាកម្មាភិបាលយួនទាំងឡាយបានត្រូវគេប្រាប់ឲ្យប្រុងប្រៀបរៀបចំខ្លួនចូលទៅឈ្លានពានកម្ពុជានៅខែមិថុនាឆ្នាំ1978យួនយល់ឃើញថាជំនួយយោធារបស់សហភាពសូវៀតអាចចាត់ទុកបានថាជាជំនួយដ៏មានប្រសិទ្ធភាពនៅក្នុងប្រតិបត្តិការបែបនេះការផ្តល់នូវការគ្រប់គ្រងនេះទំនងជាមានចែងនៅក្នុងរបៀបវារៈ បាទទោះជាចេតនាទាំងឡាយរបស់វៀតណាមមិនបានបញ្ជាក់ក៏ដោយនៅថ្ងៃទី3ខែវិច្ឆិកាសហភាពសូវៀតនិងយួនបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការរួមគ្នាមួយគន្លឹះសំខាន់នៃសន្ធិសញ្ញានេះត្រូវបានគេរកឃើញនៅក្នុង3មាត្រាមាត្រា2និយាយថាភាគីទាំងពីរនឹងបន្តសម្របសម្រួលផែនការសេដ្ឋកិច្ចជាតិរយៈពេលវែង ព្រមព្រៀងគ្នាក្នុងរយៈពេលវែងដែលផ្តោតទៅលើការអភិវឌ្ឍផ្នែកដ៏សំខាន់ជាងគេក្នុងវិស័យសេដ្ឋកិច្ចវិទ្យាសាស្ត្រនិងបច្ចេកទេសនិងការបដូរចំណេះដឹងនិងបទពិសោធន៍ដើម្បីរួមចំណែកក្នុងការកសាងសង្គមនិយមនិងកុម្មុយនិស្តនិយមនោះមាត្រា4ភាគីទាំងពីរនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីពង្រឹងប្រព័ន្ធសង្គមនិយមក្នុងពិភពលោកនិងរួមចំណែកក្នុងការអភិវឌ្ឍនិងការការពារផលប្រយោជន៍សង្គមនិយម មាត្រា6ក្នុងករណីដែលភាគីណាមួយត្រូវគេវាយប្រហារឬត្រូវគេគំរាមថានឹងវាយប្រហារភាគីហត្ថលេខីទាំងពីរត្រូវពិភាក្សាគ្នាជាបន្ទាន់ដើម្បីចាត់វិធានការបង្ក្រាបការគំរាមកំហែងនិងត្រូវចាត់វិធានការឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពដើម្បីរក្សាសន្តិភាពនិងសន្តិសុខនៃប្រទេសទាំងពីរសន្ធិសញ្ញានេះមានតម្លៃដូចគ្នានឹងសេចក្តីថ្លែងការណ៍សម្ព័ន្ធភាពខាងផ្នែកសេដ្ឋកិច្ចនិងនយោបាយ ហើយដែលស្រដៀងគ្នានឹងសម្ព័ន្ធភាពយោធានោះផងដែរនេះគឺជាសម័យកាលមួយដែលស្ថានភាពឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីឆ្នាំ1976ម្យ៉ាងទៀតយួនបានគូបញ្ជាក់ថាការចុះហត្ថលេខាលើសន្ធិសញ្ញាបានបើកផ្លូវទំព័រថ្មីមួយក្នុងទំនាក់ទំនងរវាងបកនិងប្រទេសនៃប្រជាជនវៀតណាមនិងប្រជាជនសូវៀតតើអ្វីទៅដែលជាគោលបំណងរបស់សន្ធិសញ្ញានោះអន្តបទមួយនៅក្នុងនានាស្នូបាវ៉ាត់លោកតាប់ជីកុកសាន របស់បកកុម្មុយនីសយួនបានរៀបរាប់អំពីការបំផុសគំនិតលើកទឹកចិត្តដ៏មានប្រសិទ្ធភាពរបស់សហភាពសូវៀតតាំងពីឆ្នាំ1917មកម្ល៉េះដោយអត្ថន័យនោះបានបញ្ជាក់ថាក្នុងពេលបច្ចុប្បន្ននេះ
มีนเหตุการณ์มุ่ยได้ขมิ้นเนี่ยนามันเนี่ยปฏิเสธบ้าน ในจำพวกมกกำลังได้มันเจ๊ใจในสาธารณรัฐสังคมนิยมสหพิบโซเวียตหนึ่งประเทศสังคมนิยมจะบองประโอนสมพวกจากประปวดนิยมหนึ่งพวกประเทศเกเรียอันระชีต่างหลายบัดตัวจีเนนุลโมฟสังเครียมติดใดจรังกระไดเกิดอัยมันปีดองมุ่งนำมังกรสังเครียมเรียมีจีมวยหนึ่งประปวนสังคมนิยมปีพบโลก เกตรยอทากาวีประหาตามพลอยโยเทียตะเลอซาเทียนารอดสังคมในยมสหพิบโซเวียตหนึ่งประเทศสังคมในยมเชียบองโอนได้มีนจำนองอย่างจัดสนัดจิมวยคณีตามระยะมัตเตเพียบดอสอัตรมวดหนึ่งตัดจิตเต้าตัวตัวนาวกาวีบอตอบต่อเวงเจียเจียมันคานเลยสถานการณ์นี้บ้านบังการนาเพียบองอาคาหานหนึ่งตมนกจัดระบอยุตมัดในปะในวัดหนึ่งสันติเพียบขนมปีพบโลก อัตบัตินี้จ้องมันเจียธายวนก็มันนี้กระทาบกิจโจรวมดอยสอบฉบับจีมวยประปวนสังคมในยมปีพบโลกแต่บ้านดักน้ำดอยสหพิบโซเวียตนุกีอาจนึกมังคอมสหพิบโซเวียตอ่อยเฟอร์เจียแคลกาตีระบอยยวนตบตัวนังกาวีประหาเจียธาหัดปีปุ่ยจากกระปวดในยมนึงปุ่ยประเทศเกเรียอันตรายชีดสกดายเตรากาในรบังแคลแบบนี้บ้านบางฮานอ่อยเคยการแต่ฉบับเหลือ ติดนกเตะดาลกาตามตั้งจีมวยจันมีนเพียบการแต่ทวนลางทวนลางเจ้าตรงนังจนจิตฟ้านังไอ้เกลียดเพียบระบบกัมพูชีหายนี้สันติสัญญาบรรเทาโยนกรมนิกรทาชีเลคันติกะในการเทนีรับรองดอสดุยบางมวยแต่กีบานสำหรับจะรวยต่อหายขนมกาวิลกตรงตรีทอมโจเชียนเปียนประเทศกัมพูชีนกดามระดับแปลงแข่งหมกนี้คือท่าในแต่ปีใบอัตติดแต่ปนนนุ ผลตายโซเวียตยกเคิร์นเซนแต่เวนจัมพูสันติสัญญายงตามมีตราประมุ่ยปฏิกรรมจำใบสำหรับเพื่อกีนิมวยนิมวยจัมพูกาวีประหาตามพลอยโยธีแต่เลือกเพื่อกีนามวยคือสัตว์นาเลอมันเนี่ยปีเพื่อทราบโดยอยู่บอลขณีครองอำนาจจัมพูตะโรกวิทยาการซาเซตดำใบมังกราบกาคมเรียมกมหายเกมันจำใบดำเร็วอเมียนออนรากรมโยธีเตอร์ไลแต่มันไตรเจนเจ้านโยบายมันเนี่ยระบอบโซเวียตชั่วมิเคล กาปิซาฐานิกรันตาเจสันติสัญญาในโยบายมวยแต่ปนอยวนจองบ้านการเป็นเจ้ามวยอบานจับเลออมปีจำนวนโยธีแต่เตอร์โซเวียตจมตัวโซเวียตมันจ้องบังจิมวยเจนปลัวแต่เรื่องยวนนุ่นลอยการสมรัยเจ็ดระบอบสหพิบโซเวียตหนึ่งยวนขนมกาเชียนปีนกัมพูชีรัฐบาลเจนหนึ่งไม่ดักน้อมประเจมประเทศรวมเตียงเนี่ยวิพีในโยบายแต่ในแต่ซ้อนนัดทานถ้า การเปลี่ยนเปลี่ยนระบอบยวนโจกัมพูชีบรรดามกปีการุนจ้าระบอบสหพิบโซเวียตผลตายขมิ้นพอต่างเจริญนามวยได้บัญชีอัมพีเพื่อการจัดระบอบโซเวียตในขนมเรือนิลัยโดยตัววิ่งบัตรตัวชี้ยังมิ้นพอต่างเหมือนกรุบกรันกระดอยก่อพอต่างลูกบ้านในดังท่าเมื่อดังนำโซเวียตมันบานดังอัมพีภายในการเปลี่ยนเปลี่ยนระบอบยวนนุติคือตอนแต่ประกาศนี้บานการหายเตอร์ปุ่ยโซเวียตดัง ไอ้กระซ้าสมงัดสไลปิกาซันเตเนียร์เวียงเมดังนำโซเวียตหนึ่งยวนในที่กรงมอสโกเนียคามิโทนานังคาเวจิกาชนะมกวนประมวยเจ็ดสัปปรมใบมันได้ประมาณซับไซออนนาดังกราวปีอดัตนาดังนำโซเวียตลอยผลตายเนี่ยจำเนียงกาเจนมันเนี่ยนักน้องกระซ่วงกาบอร์เตในอดัตสหพิบโซเวียตหนึ่งเนี่ยจำเนียงกาปิเซฟีเนี่ยเตี้ยเลอปัญหายวนนังกัมพูชีนักน้องอดัตกนักกรรมติกากันดาโซเวียตบันปะดิเซตได้อหังกาถ่า ยวนบันเอาดำนั่งจิมมอนดอโซเวียตอัมพีภายในการเชลียนเปียนระบอกเกมีนพอตางปีได้เป็นจีอัมพีเรื่องนี้พอตางเพลากาตีมวยคือสายแอปทอดสำเร็งการสันตเนียชีสงนั้นในที่กรองฮานอยขนมคายกัญญาชนะมกปนประมวยเจ็ดสัปปรมใบตัวเวียงอาเกะเลขาติกายวนเลยยอนหนึ่งอายอาเกะรัตตุโซเวียตอีโกโชบาโกฟได้นักน้องใกล้ประชุมเลยยอนบันเรียบรอบอย่างเวงออนไลน์อัมพีถ้าแต่มาเชื่อมปะ กรมนิยมบานเรียบจำภายในกายอย่างนาคละดัมเบิลจัดการอัมพีปัญหากัมพูชีอัยบานจับสับกรุบในดามชนะมปอนประมวยเจ็ดสับประมวลกัดกบานเฟอร์กากรสมเกลพองได้ถ้าการได้ยวนกัตถาไอหนึ่งเมียนปฏิกรรมตามพลอยโยเทียปิจันนุไอเลนิบานพลัดประตูหายเลยยวนบานสังกัดบันทามถ้าการกรมเรียงกรมให้ดอทวนอย่างนี้ยวนมันไอรองจำต่อแต่เปกังปุงเริงจมโฮคลุ้นในกัมพูชีบานเลย นักน้องในมวยดำใบเฟอร์ออยดำนอสไรมันเอาซ้ำย้ำหนึ่งสมกสมัยหนึ่งมีนประหยัดนุเลยย้อนบานในใจแต่อัมพีกาคัดคอมแปลงแปลงช่วยบังการกำลังต่อสู้ขมายตายปนอใบบ้านมันเจ้าท่ามีนตบขมายจำนวนปรำบุญกองเวรสนาโต้กำปองตัวตัวกาฝึกฝนปียวนหนึ่งคณะดำบอนมาภายเนี่ยบานรถจอดโจจีมวยยวนโดยจีหลบหุ่นซ้ายให้สมรจีซีมหนึ่งมันไตรจันทร์ผู้อาเจนไตรในปะ กรมนิการปุจิระบอบคณะปะประชิจวนกัมพูชีจิตรานเนติด
ចំពោះសម្ដីលេយុនដែលបាននិយាយថានឹងគិតគូរដោះស្រាយបញ្ហាខ្មែរឲ្យបានរួចរាល់នៅដើមឆ្នាំ1979រួមផ្សំនឹងផោះតាំងផ្សេងទៀតដែលយើងសន្និដ្ឋានថាជាផោះតាំងនៃផែនការឆ្លៀនពៀនរបស់ក្រុងហាណូយសូវៀតក៏នៅតែស្រពិចស្រពិលមិនច្បាស់លាស់ដែរកាលពេលនោះថាយួននឹងបោះបង់ផែនការរំលំខ្មែរក្រហម ប្រសិនជាខ្វះមធ្យោបាយជួយគ្រប់គ្រងក្រុមបះបោនៅក្នុងស្រុកនោះនៅក្នុងរបាយការណ៍ជាផ្លូវការរបស់ទូតសូវៀតមិនបានបញ្ជាអំពីកិច្ចសន្ទនាគ្នាស្ដីអំពីផែនការឆ្លៀនពៀននិងការកាប់កម្ពុជារបស់យួនឡើយផុសតាំងទី2ដែលបញ្ជាអំពីដំណើររឿងរបស់អតីតមន្ត្រីសូវៀតដែលគួរជឿបាននោះគឺមេដឹកនាំយួនកុម្មុយនីខកខានមិនបានប្រាប់សូវៀតឲ្យដឹងមុនអំពីផែនការវាយលុករបស់ខ្លួននៅឆ្នាំ1972ដែលនេះជាការវាយលុកដ៏ធំជាងគេបង្អស់ន
នៅក្នុងទស្សនកិច្ចមួយដែលហេតុថានៅក្នុងទស្សនកិច្ចមួយរបស់គណៈប្រតិភូសូវៀតនៅទីក្រុងហាណូយដឹកនាំដោយមេត្រាប់ជើងអាកាសម៉ាសាល់ប៉ាទិកស្គីយួនបានសុំជំនួយជាគ្រឿងអាវុធថ្មីៗនៅពេលបើកការវាយលុកបន្តិចតែប៉ុណ្ណោះនេះជាការពិតហើយគេមិនអាចមានអ្វីបញ្ជាក់ចំពោះការបដិសេធនោះឡើយប៉ុន្តែគេអាចស្មានបានថាលេយុនប្រហែលជាបានប្រាប់ជាសម្ងាត់ដល់ប្រេសណែល ឬកូស៊ីគិនរួចទៅហើយនៅក្នុងការពិភាក្សាដែលគេបានថតសម្លេងខ្សែអត្តទុកនោះស្ដីអំពីផែនការចូលឈ្លានពានកម្ពុជារបស់យួនប៉ុន្តែឧបមាថាបើសិនជាមានកិច្ចពិភាក្សានោះមែនវាជាការមិនសមទេដែលថាប្រេសណែវកូស៊ីគិនឬសមាជិកណាមួយនៃមជ្ឈិមបកកុម្មុយនីស្តសូវៀតមានកំណត់ចង់លាក់ការសំខាន់បែបនេះពីសមាជិកមជ្ឈិមបកសូវៀតឯទៀត ដែលជាហេតុបណ្ដាលឲ្យមានការលាក់លៀមព័ត៌មានពីអ្នកឯកទេសនយោបាយការបរទេសនៃគណៈកម្មាធិការកណ្ដាលរបស់បកកុម្មុយនីស្តសូវៀតនោះបើសិនជាផែនការឈ្លានពានមិនត្រូវបានលើកយកមកពិភាក្សាទេតើរបៀបវារៈក្នុងអង្គប្រជុំនៅខែមិថុនានិងខែវិច្ឆិកាឆ្នាំ1978ជាមួយនឹងមេដឹកនាំសូវៀតនិយាយពីអ្វីទៅវិញជារឿយៗមេដឹកនាំក្រុងហាណូយតែងតែពីពណ៌នាថាជាការគម្រាមកំហែងរបស់ចិនចំពោះឯករាជ្យភាពរបស់យួន ដោយដែលយើងបានដឹងរួចមកហើយថាសង្គ្រាមទឹកដីរវាងចិននិងវៀតណាមពីរឿងដែលវៀតណាមបណ្ដេញក្រុមជនប៉ុនសញ្ជាតិចិននិងពីរឿងដែលចិនកាត់ជំនួយពីយួនគឺជាបញ្ហាសាធារណៈដ៏សំខាន់រវាងប្រទេសជិតខាងទាំងពីរនេះយើងដឹងថាយួនត្រូវការជាចាំបាច់បំផុតនៅជំនួយសេដ្ឋកិច្ចពីប្លុកសូវៀតដើម្បីជំនួសជំនួយចិនដោយមិនបាច់ឆ្ងល់ឡើយយួននិងនិយាយឲ្យសូវៀតទន់ត្រជាក្នុងការរោគជំនួយ ដើម្បីទប់ទល់នឹងការគំរាមសម្លុតរបស់ចិនតែមិនមែនជាការគំរាមកំហែងរបស់កម្ពុជាឡើយអតីតមន្ត្រីសូវៀតម្នាក់សារល្បងពញ្ញុលអំពីអេរយាបតរបស់យួនក្រុមហាណូយជឿថាទីក្រុងមូស្គូចង់ចំទាស់នឹងផែនការឈ្លានពានរបស់ខ្លួនបើទោះជាយ៉ាងនេះក៏ដោយបើទៅតាមគ្រឹះនៃគោលការណ៍សម្ព័ន្ធមិត្តបានពញ្ញុលថាយួនបានឲ្យដំណឹងសូវៀតគៀកពេលណាស់ទៅហើយគឺមុនព្រឹត្តិការណ៍តែបន្តិចប៉ុណ្ណោះ ដែលធ្វើឲ្យទីក្រុងមូស្គូគ្មានពេលគ្រប់គ្រាន់ក្នុងការប្រុងប្រៀបសម្ភារៈជួយក្រុងហាណូយសូវៀតគ្មានពេលគ្រប់គ្រាន់ក្នុងការរៀបចំសម្ភារៈតែគេមានពេលគ្រប់គ្រាន់ក្នុងការប្រុងប្រៀបរៀបចំខ្លួនខាងផ្លូវនយោបាយនិងផ្លូវការទូតបើទោះជាចំណងមិត្តភាពសូវៀតយួនឡើងដល់ផុតកំពូលក៏ដោយក៏គំនិតក្រឡិចក្រឡិចរបស់ក្រុងហាណូយបានបង្ហាញនៅព្រំដែននៃមិត្តភាពនោះដែរដើម្បីបានសម្រេចផែនការផ្សងព្រេងរបស់ខ្លួននៅក្នុង
ជាភាពសូវៀតនិងត្រូវការនៅកិច្ចការពាររបស់សូវៀតទល់នឹងការវាយបកជាយថាហេតុណាមួយពីប្រទេសចិនកុម្មុយនីស្តមេដឹកនាំយួនកុម្មុយនីមិនចង់សម្ដែងការស្មោះត្រង់ជាមួយនឹងចៅហ្វាយខ្លួនអំពីផែនការនយោបាយនិងយោធាសំខាន់សំខាន់របស់គេឡើយបើទោះជាគេបានចូលជាសម្ព័ន្ធមិត្តនយោបាយពេញលេញជាមួយសូវៀតហើយក៏ដោយម្យ៉ាងទៀតទស្សនៈអន្តរជាតិស្ដីអំពីការទទួលខុសត្រូវរបស់សូវៀត ចំពោះនយោបាយការបរទេសរបស់យួនយល់ឃើញថាការបោកប្រាស់របស់ទីក្រុងហាណូយនិងបណ្ដាលឲ្យមានផលវិបាកផ្នែកនយោបាយដ៏ធ្ងន់ធ្ងរទៅលើកិត្តិស័ព្ទអន្តរជាតិរបស់សូវៀតព្រមទាំងប៉ះពាល់ដល់សន្តិសុខជាតិសូវៀតទៀតផងដែរការសន្និដ្ឋានចំនួនជាអន្តរជាតិអំពីរឿងខ្មែរមិនមែនជាលទ្ធផលនៃព្រឹត្តិការណ៍ដែលបង្កឡើងដោយមហាអំណាចកុម្មុយនីស្តធំពីរគឺសហភាពសូវៀតនិងចិនឡើយ មហាអំណាចទាំងពីរបានត្រូវជាប់ទាក់ទិនទៅក្នុងជម្លោះដោយសារកូនចិញ្ចឹមរបស់គេដែលជាអ្នកនាំផ្លើងក៏ប៉ុន្តែនៅមានភាពខ្វះលំនឹងមួយចំនួនទៀតដែររបស់សូវៀតនិងចិននៅក្នុងការវិវាទនោះមានតែចិនទេដែលបានចូលរួមដោយផ្ទាល់នៅក្នុងសង្គ្រាម
រីឯសហភាពសូវៀតវិញមានសំណាងបានធ្វើត្រឹមតែជាអ្នកផ្ដល់ជំនួយគ្រឿងអាវុធនិងជំនួយសេដ្ឋកិច្ចតែប៉ុណ្ណោះ ដោយហេតុថាកូនចឹងគេបានទទួលរ៉ាប់រងធ្វើសង្គ្រាមដោយខ្លួនឯងដោយពីចិនសហភាពសូវៀតគ្មានការគម្រាមកំហែងខាងផ្លូវសន្តិសុខផ្ទាល់ពីកម្ពុជាទេប៉ុន្តែប្រទេសនេះត្រូវប្រឈមមុខចំពោះការខាតបង់ខាងផ្លូវនយោបាយនិងផ្លូវការទូតគេគួរកត់សម្គាល់ដែរថានៅពេលចប់សង្គ្រាមនៅយួនកុម្មុយនីសមិនសូវទុកចិត្តសហភាពសូវៀតប៉ុន្មានទេ សូម្បីតែការវេលោកត្រង់ទ្រីធំក្នុងរដូវចូលឆ្នាំចិនយួនឆ្នាំ1977ក៏យួនមិនបានឲ្យសូវៀតដឹងមុនដែរនេះគឺមកពីគេអាងលើជំនួយដល់ស្រុកស្ដំរបស់សហភាពសូវៀតនឹងការដែលគេបានដោះដៃពីចិនហើយងាកទៅចាប់ដៃសហភាពសូវៀតវិញនោះនៅពេលដែលសូវៀតនឹងចិនឈ្លោះគ្នាការដែលក្រុមហាណូយខកខានមិនបានប្រាប់ទីក្រុងមូស្គូឲ្យដឹងពីការអនុវត្តផែនការឈ្លានពានកម្ពុជា គឺជាការសម្ដែងឲ្យឃើញនូវភាពមិនទាន់សង្ស័យមួយដែលគេមានតាំងតែពីដើមទីមកទីក្រុងហាណូយយល់ថាទីក្រុងមូស្គូបានជាប់ទ្រង់ហើយនឹងឆ្លើយថាមិនជួយយួនក៏មិនកើតពីព្រោះអ្នកទាំងពីរបានរួមគ្នាចងកំហឹងជាមួយពេលកាំងរួចទៅហើយប្រសិនបើជារឿងនោះពិតដូច្នោះមែនក្រុងហាណូយពិតជានិយាយត្រឹមត្រូវប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយ ការបោកប្រាស់របស់យួនពេលនេះមិនអាចជៀសវាងការពង្រឹងទំនាក់ទំនងមិត្តភាពសូវៀតយួនបានឡើយបើសិនជាការភ័យខ្លាចឬការក្បត់ជារឹសគល់នៃអំពើបោកប្រាស់របស់ក្រុងហាណូយមែននោះអំពើទាំងនេះពិតជាការប្រមាថមើលងាយចំពោះសូវៀតដូច្នេះនៅពេលអនាគតបើសិនប្រទេសទាំងពីរសូវៀតនិងយួនជួបប្រទះនឹងវិបត្តិសូវៀតមានសង្ឃឹមតិចណាស់ក្នុងការងាកទៅរកការចាប់ដៃជាមួយយួននោះ បាទសួស្តីប្រិមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជីទីគោរពរាប់អាននីតិប្រវត្តិសាស្ត្រដែលរៀបចំចងក្រងស្រាវជ្រាវដោយខ្ញុំបាទមីច្បាស់រានិងព្រះវិខុចៅអតិកាវត្តនៅសហរដ្ឋអាមេរិកដែលខ្ញុំបាទបានលើកយកមកជម្រាបជូនលោកអ្នកស្ដាប់នៅពេលនេះសូមផ្អាកតែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ភាគទី22ដែលជាភាគបញ្ចប់នៃនីតិប្រវត្តិសាស្ត្រដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរ ហើយសូមជម្រាបផងដែរលោកអ្នកនឹងបានស្ដាប់ជាបន្តបន្ទាប់អំពីអតីតកាលប្រវត្តិសាស្ត្រតាក់ទងទៅនឹងបញ្ហាព្រំដែនថាតើការអះអាងរបស់លោកហ៊ុនសែននិងឯកសារស្រាវជ្រាវរបស់បណ្ឌិតអ្នកប្រាជ្ញបរទេសក៏ដូចជាអ្នកប្រាជ្ញខ្មែររួមទាំងអារម្មណ៍កថារបស់អតីតព្រះមហាក្សត្រដែលជាដែលពេលនោះជាព្រះប្រមុខរដ្ឋនិងក៏ជាអ្នកដឹកនាំមួយនាសម័យទសវត្សរ៍ឆ្នាំ 50 និងទសវត្សរ៍ឆ្នាំ 60 ផងដែរនោះ គឺសម្ដេចនរោត្តមសីហនុដែលបានបន្សល់ទុកនៅឯកសារតាក់ទងទៅនឹងបញ្ហាព្រំដែនជាមួយនឹងអតីតតំបន់សហព័ន្ធឥណ្ឌូចិនដែលខ្ញុំបាទមីច្បាស់បានស្រាវជ្រាវនឹងចងក្រងលើកយកមកជម្រាបជូនប្រិមិត្តអ្នកស្ដាប់ជាបន្តបន្ទាប់នៅក្នុងនីតិប្រវត្តិសាស្ត្រទៀតក្នុងគោលបំណងបង្ហាញនៅអ្វីជាការពិតដើម្បីជៀសវាងនៅការភាន់ច្រឡំរបស់អ្នកនយោបាយក្នុងការធ្វើនយោបាយប្រជាធិបតេយ្យនិងប្រជាពលរដ្ឋដែល មានការឆ្ងល់អំពីអ្វីជាព្រំដែននិងទឹកដីរបស់ខ្លួនថាតើពិតជាបាត់បង់ឬក៏ពិតជាបានចំណេញដោយប្រការណានោះក្នុងអតីតកាលដែលប្រទេសកម្ពុជាបានបាត់បង់ដីកម្ពុជាក្រោមអស់មួយជំហៀងប្រទេសទៅហើយតើខ្មែរចំណេញដីពីយួនឬក៏ខ្មែរនៅតែបន្តការខាតបង់ទឹកដីទៅឲ្យយួនជាបន្តទៀតក្នុងខណៈដែលសេដ្ឋកិច្ច នឹងនយោបាយការទូតរបស់ខ្មែរនៅមានការទន់ខ្សោយទាំងផ្នែកសេដ្ឋកិច្ចផ្នែកយោធានិងនយោបាយការទូតដឹកនាំជាលក្ខណៈអន្តរជាតិក្នុងខណៈដែលការចោទប្រកាន់ថាការដឹកនាំបច្ចុប្បន្នពុំមានឯករាជ្យភាពអធិបតេយ្យភាពបូរណភាពទឹកដីឲ្យបានត្រឹមត្រូវនោះខ្ញុំបាទមានសន្ទាសូមលើកយកនៅនេតិប្រវត្តិសាស្ត្រដែលខ្ញុំបាទបានអះអាងនិងនៅនេតិការផ្សាយជាបន្តបន្ទាប់នៅពេលក្រោយទៀតសូមអរគុណ ចាសអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកចាក់ផ្សាយជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ដើម្បីរំលឹកដល់ព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមគ្នាកណ្ដាលទីក្រុងភ្នំពេញកាលពី27ឆ្នាំមុននាថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមចាក់ផ្សាយឡើងវិញនៅកិច្ចសម្ភារខ្លីរវាងលោកមីកសវណ្ណរាជាមួយនីតិហ៊ានដែលស្មោះស្ម័គ្រនាយករដ្ឋមន្ត្រីទី1គឺសម្ដេចក្រមព្រះស្ដីអំពីហេតុការណ៍ផ្ទុះអាវុធនៅថ្ងៃទី5និងថ្ងៃទី6ខែ7ឆ្នាំ1997ដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដ
บ่าជាដំបូងខ្ញុំសូមជម្រាបសួរដោយសារតែបញ្ហាសុខភាពខ្ញុំមិនបញ្ចេញឈ្មោះលោកឯងក្រាន់ថាចង់ប្រាប់ប្រិមិត្តអ្នកស្ដាប់បច្ចុប្បន្នថាលោកគឺជាវរៈស្រីឯកសក្តិ៥ម្នាក់នៅក្នុងកងទ័ពសេហនុនិយមដែលស្មោះស្ម័គ្រនឹងព្រះអង្គចាស់នរោត្តមរណរិទ្ធមកពីគណៈបកភុនសំពេចនឹងគឺថាក្នុង អ្វីដែលលោកបានតស៊ូជាមួយនឹងគណៈបកភុនសំពេចតាំងពីនៅជីដែនតស៊ូក្នុងទូរវត្តឆ្នាំ80ប៉ុន្តែដើម្បីកុំឲ្យខាតពេលគឺថាអ្វីដែលយើងសន្ទនាក្នុងកិច្ចសម្ភារនេះគឺខ្ញុំចង់ដឹងថាក្នុងនាមលោកជាសាក្សីរស់ម្នាក់នៅក្នុងព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមគ្នាការពីថ្ងៃទី6កក្កដាឆ្នាំ1994ដូច្នេះខ្ញុំចង់ជម្រាបសួរលោកបាទបាទជម្រាបសួរ លោកអាចបញ្ជាក់អំពីមូលហេតុជាសង្ខេបទីមុននឹងឈានទៅរកថ្ងៃរដ្ឋប្រហារបង្ហូរឈាមគ្នាតាមប្រមួយកក្កដាឆ្នាំ1994តើវាតំណាងដើមតោងឲ្យខ្លះទៅបាទបាទហើយចំណុចហ្នឹងគឺកើតឡើងអំពីអ្នកនយោបាយគេទុកខ្មែរក្រហមហ្នឹងជាឧទាមក្រៅច្បាប់មិនឲ្យខាងខ្មែរក្រហមចូលមកក្នុងរដ្ឋាភិបាលទេប៉ុន្តែចាប់ពីពេលមកគឺ គេហៅថាការដេញអូសទាញពេលដេញការអូសទាញវាមានតាំងCPP មានតាំងហ៊ុនសែនបាច់ហ្នឹងអូសទាញរៀងខ្លួនដល់តែពេលហើយក៏បានទៅជាដេញវាបែកសាច់រឿងថាដេញចោតនោះហ៊ុនសែនបាច់ហ្នឹងថាជាអ្នកអូសទាញដេញខ្មែរក្រហមមកហ្នឹងដេញហើយតបរបស់ហ៊ុនសែនបាច់តាំងប្រមាណដេញយកមកក្នុងប្រទេសតាំងកសាំងហ្នឹងគឺ ចតតាដែលជាដែលតបខ្មែរក្រហមដោយមិនមែនជាតបនៅក្នុងដែលជារដ្ឋាភិបាលគេចោតអញ្ចឹងហ៎បងបាទបាទប៉ិនតាមខ្ញុំដឹងមើលឯកសារហ្នឹងគឺថាអង្ការហ្នឹងលោកយុគប៊ុនឆៃជាអគ្គសនាធិការរងទី1កងសង្ស៊ីសជាមួយលោកកែកំញ្ញាដែលជាអគ្គសនាធិការហ្នឹងគឺថាខាងក្របហ៊ុនសំពេចហ្នឹងក្របរដ្ឋាភិបាលតែមួយឯងកងខេមរៈភូមិន្ទមួយប៉ិនគេចង់ចែងថា ខាងលោកញឹកប៊ុនឆៃទាក់ទាញខ្មែរក្រហមតាមរបៀបលោកញឹកប៊ុនឆៃទៅហើយខាងលោកកែកំញ្ញាទាក់ទាមទាញខ្មែរក្រហមចូលតាមរបៀបលោកកែកំញ្ញាមកពីគណៈប្រជាជននឹងទៅបន្តែដោយសារតែខាងតបខ្មែរក្រហមអតីតតបខ្មែរក្រហមស្អីហ្នឹងគឺថាអូសទាញគាត់ហ្នឹងនៅតំបន់ប៉ៃលិនមានលោកអ៊ីឈៀនសុខភាពដែលដឹកនាំខាងតំបន់ប៉ៃខាងប៉ៃលិនហ្នឹងហើយនឹងខាងខ្មែរក្រហមមានលងវែងហ្នឹងគឺថា អូទីរឿងខ្លួនយកជាប្រិយភាពតែដោយសារហ៊ុនសែនបានទាក់ទាញបានច្រើនធ្វើឲ្យគណៈបកជិជននឹងក៏អាចភ័យខ្លាចថាស្ទើបអ្នកស្មោះស្ម័គ្រនឹងព្រះអង្គចាស់នៅដំរានរិទ្ធញឹកគុណឆៃនឹងអាចរួមរៀងមួយខ្មែរក្រហមគឺផ្ដួលរំលំរដ្ឋាភិបាលមួយដែលជាផ្នែករបស់លោកហ៊ុនសែនទៅអញ្ចឹងអានឹងជាបញ្ហាអញ្ចឹងឥឡូវយើងចូលទៅដល់ការចាប់ដើមនៃការបង្កើតឲ្យមានព្រឹត្តិការណ៍មហោឈាមគ្នានៅក្នុងរដ្ឋប្រហារនឹងតើល
dừng dây pin muốn năng mạnh kích điện bằng việc đo đo đậm nặng ca ngày pam ngày của mui cả là một con vùng buồn rồi cao sập cao phần chẳng bằng to pin năng máu cứ miên mà nung mà nẹt mua đại nhà thả phiệp phun phiệp năng hay phun phiệp năng mà nung đấy trong qua ba những kia bằng phớt đánh nổ để thả hộp bài chan gì mùi kia nữa nè đó là pin chân tóc của man kề tàu đành kề hai tháng đành tàu chụp biểu mua hàng rọt thau ba tay còn tay rọt thau ba đành nhiều rọt ba luôn còn sàn chia ví dụ rọt tay tp gà chụp nón luôn luôn chẳng có cái ban tàu vừa sắm sẵn sàn tha đành tọp rọt ba luôn nhặt bún chay tọp rọt đành rọt ba phun sẩn bạch nữa cứ chia tọp rọt ba kia đây chia kia ăn luôn kia tha chia kia mì mày hòm hay ta chưa khi chưa mi khai hòm chân tấu thả chân kia và có và cá cả nã cam cá ruột biển nết hiệp mình pro cái đấy phẩm bay rùm cửa xuống cá bị chết buồn rùm cửa xuống hạt tây buồn rùm chân miên tăng vi lụ tiêu bánh lụ tiêu dầm ran miên tăng lụ khăn vươn lụ để cả năng đôi gì ở đây đành khang nè đành hạt tây hồ sóc chùm môi sọ khen dễ rút bằng bay rút cái nạ cam cá trụ vấn đất phiếp mình pra cái đây nó bằng bay rút chẳng cái trụ vấn đất tốt
mình khơi tha con tóc mai cả hóm đành cái vô ô tiên máu vô mà đạt nông bờ tiên tàng sáng tàng o chẳng phun phiêu cái hàng thà tóc nó nông bờ tiên tàng sáng cứ tóc bạc kia tàng o cứ tóc mai cả hóm cứ chịu tiêm cào cho bạn chẳng thấy có khang cái nạp bạn đành phải chi chun nóng kia có cả tung sọc chất có bằng cái bật cả bằng cái bật cả có bán bật trang bật tư khnien năng bật cả vài lục khnien đành ព្រឹត្តិការណ៍ថ្ងៃ5ថ្ងៃ6ហ្នឹងប៉ុន្តែមុននឹងកើតនឹងនន្តិចគឺវាផ្ទុះពី3កន្លែងទៅហើយនៅកន្លែងណាខ្លះនៅទីសាំងនៅយើងព្រៃតាតិននៅយើងក្នុងរាងកប៉ាល់ហ្នឹងវាប្រចាំពទឹសរឿងដេញក្រុមព្រះគាត់បានទៅដឹកដេញគេហៅថាដេញគ្រឿងបំលាស់គ្រឿងបំលាស់យកមកឲ្យអង្គរៈតាមពុទ្ធកងរក្សារបស់ព្រះអង្គហ្នឹងបើតាមពុទ្ធយកមកហ្នឹងគឺដាក់នៅក្នុងក្រសួងការពារជាតិទេប៉ុន្តែគាត់ថាអ្វីដែលគេ មិនពេញចិត្តគេចោទទៅលើរឿងថាយើងយកអាវុធខុសច្បាប់មកបន្តែក្នុងនាមសិទ្ធិគាត់ជានាយករដ្ឋមន្ត្រីទី1គឺគាត់អត់មានអីណាទៅក្បត់ប្រជាពលរដ្ឋខ្លួនឯងក្បត់បាក់ខ្លួនឯងទៅរួមដៃជាមួយគេអត់ទេអត់មានទេអញ្ចឹងសិទ្ធិរបស់គាត់គឺនាយករដ្ឋមន្ត្រីទី1គឺអាចដឹកបានគ្រឿងបំលាស់ស្អីស្អីឆ្លងកាត់ ដេញបានទាំងអស់បាទឥឡូវលោកព្រះស្នេហ៍ឯងលោកសាក់5អាចបង្ហាញថាថ្ងៃដែលកើតហ្នឹងចាប់ពីព្រលឹមថ្ងៃទី5ទី6ហ្នឹងយ៉ាងម៉េចបានផ្ទុះអាវុធចូលដល់ទីក្រុងភ្នំពេញហើយខ្ញុំឃើញមានការប្រយុទ្ធគ្នានៅតឡោកបែកម្ដុំជាប់នៅសកលវិទ្យាល័យជិតផ្ទះជេងហេងកន្លែងនាយកដ្ឋានចារកម្ម គួយ160មួយអីជាដើមឃើញមានឆេះរត់កោះរត់អីនឹងហើយវាយពីណាទឹកណាមកអីមកហើយលោកពេលនឹងជាកងវរៈសេនាតូចឬវរៈសេនាធំណាមួយដែរដែលបានមកចូលរួមវាយចូលទីក្រុងភ្នំពេញហ្នឹងបាទបាទដឹងកាលហ្នឹងគឺខ្ញុំជានាយសេនាធិការហើយដឹងមានលោកនៅព្រឿនលោកនៅព្រឹកចឹងគេជាដឹងប្រធានមូលដ្ឋាននៅណានៅប្រទេសតាំងសាំង ប៉ុន្តែគាត់ណកងទ័ពរបស់ខ្ញុំគឺកងទ័ពមួយដេញនៅក្នុងជួររដ្ឋាភិបាលហើយក៏ខ្ញុំជាកងរក្សាព្រះអង្គហ្នឹងហើយដេញក្នុងនាមជាខ្ញុំសេនាធិការគឺខ្ញុំគ្រប់គ្រងកម្លាំងទ័ពពេលមុននឹងកើតហ្នឹងគឺគេបង្កើតព្រឹត្តិការណ៍ហើយអស់ហើយទៅហើយគេហុំព័ទ្ធតាំងពីវទ័យថ្មីវត្តភ្នៀតតាំងពីនៅក្នុងរាងកប៉ាល់ហោះពូជតង់ហ្នឹង តាំងពីប្រតិទិននឹងគឺគេដេញហុំព័ទ្ធដោយគេហៅថាដេញបំរុងនឹងកើតពេលរងទន្ទឹមនឹងគឺរងចាំបတ်បញ្ជាខាងគេហើយយើងក៏រងចាំបတ်បញ្ជាខាងយើងដែរក៏ប៉ុន្តែហេតុអីបានថាខ្ញុំវាឆ្ងល់ថារដ្ឋាភិបាលតាមមួយបែរជាបង្កើតជាពីរបីបាក់អញ្ចឹងហើយដើម្បីឲ្យវាយគ្នាហើយខ្ញុំស្ដាយសោកស្ដាយត្រង់ថាដេញ ថ្នាក់ដឹកនាំមួយចំនួននឹងបោះពន្ធសម្បត្តិនឹងគឺស្លាប់ច្រើនដោយសារអីដោយសារមានគំនុំគុំគួនពេលហ្នឹងហើយមុននឹងព្រឹត្តិការណ៍តទៅពេលព្រឹត្តិការណ៍ហើយគេគុំគួនហើយមិនបានបាញ់គ្នាស្លាប់ផងចាប់គ្នាសម្លាប់ដោយសារដេញភាពអយុត្តិធម៌បាទអានឹងខ្ញុំកាត់សិនចាំតិចតិចខ្ញុំសួរថាតើឧត្តមសេនីយ៍នឹងមេតិហាននីតិហានណាខ្លះដែលបានស្លាប់ដោយលោកបានចាំបានឃើញទិដ្ឋភាពកើតនៅក្បែរលោកពេលដែលរោគ ភាពខ្លួនចេញពីទីក្រុងភ្នំពេញទៅបន្តែចង់ដឹងថាពេលទៅចូលទៅភ្នំពេញយើងចូលរបៀបយ៉ាងម៉េចហើយប្រងយកផែនការធ្វើយ៉ាងម៉េចបាទបាទដឹងពេលហ្នឹងគឺគេហុំព័ទ្ធដឹងតាំងពីយុគថ្ងៃថ្ងៃ5ព្រលឹមឡើងផ្ទុះបន្តពេលដែលផ្ទុះហ្នឹងគឺដឹងកងពលតូចលេខ70ហ្នឹងហើយនឹងកងពលតូចលេខ40ហ្នឹងគឺគេដឹងមក គេនិយាយរួមគេអត់មានស្ដាប់បញ្ជាទេគេស្ដាប់បញ្ជាតែខាងគេគេក្នុងរដ្ឋាភិបាលគឺគេអត់មានស្ដាប់ទេស្ដាប់ដោយសារដេញបាក់ពេលអញ្ចឹងគឺយើងនៅតែរងចាំថាដេញក្នុងនាមរដ្ឋាភិបាលក្នុងនាមដេញអង្គម្ចាស់ជានាយករដ្ឋមន្ត្រីយើងអត់មានតបតអីដំបូងដល់ពេលក្រោយមកគេកំហុកយកគឺផែនការគេវាយកំទេចដេញវិធីតាំងកសាំងហ្នឹងហើយនឹងដេញបើនិយាយរួមពុទ្ធសិបតិចទាំងអស់អញ្ចឹងដោយសាររឿងហ្នឹងហើយបានដេញ គឺបាញ់ឆេះដេញគ្រឿងសង្គ្រាមនៅកណ្ដាលទីក្រុងដេញថ្ងៃ5ថ្ងៃ5ហ្នឹងហើយបៃរហូតដល់ម៉ោង12ហូប2ថ្ងៃត្រង់ដល់ម៉ោង12ម៉ោង2កន្លះចាប់ផ្ដើមបន្តទៅទៀតបន្តរហូតដល់បៃ
chỗ mà đó đang dự trả chuyện hình mà đọc bệnh nữa hả? Có cầm lăng mà nè, có tên nào? Bơ kết bi cầm lăng đang to su đang phật xoay rồi bọc phần dân tách cứ miên tạp bay rồi đọc bi nè đấy. Ất chả ơn thế. Đang cao vì nó cứ tôi chia ca đang nấu tam ông cửa tôi đang bỏ đang đọc mùa dùm luôn đang cài bi cài bay nó ná. Bà bà. Và nó dùng dây bay rồi thay nẹ chứ bay, nâng. Bà bay rồi đọc phí nẹ nó cứ bay lang mong hốt mà đó là dương đọc bệnh mà đó là dương tuôn cột nè. Sao bà đó là mong ngay bổ mùi dục ngay bổ mùi và lâm lang mà đó là dương ni vinh. Mà đó là dương đọc bệnh nâng hơi nhóm đỏ. Nhóm châu ta mà đành dương tuôn cột ạp chốt nhóm viên ta tám băng phung phía bà. Bà bằng bằng phong phía bị khẳng khẳng trường mà đó là xa cái hao xa của muôn cái đó nè xa từ nút xa của muôn cái đó mà đó là nhục bọc chôn mà đó là cái này đang hái bán có đánh cái hao xa đánh tần niêm pẹt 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 đó nè đánh lụi nhập bồn cháy đó vật bánh chia thảo đó còn tọp nâu cái này nè đánh nâu cái này đang tọp bê chẳng có trong xua thà hết ấy bán đó chẳng có thà đánh tam bà rít bình bà rít cho xa bà rít cho xa đánh rộng bọc đánh đánh nổ đông chia ập đấm à kẹ miền mình chia cá chuồn phù ba đành quận nô pe căng quá nhà lục bàn đành nhà vì xa nâng máu ói à đấm đành lôi sầm chiêng hay nâng đành à đấm đấy sạp tấu để chia sim ba cái à nạn nó cứ chia bờ thiên và bờ thiên hay nâng là chia bờ thiên nâng à nụ bờ thiên chẳng tấu có mong bây giờ xíu cứ nhập đỏ đo đành tranh tấu cứ tao đo đành dương từ lúc cọp xấu nó mình xong tức bắn là đầy luôn là xong tức bắn mà giúp nó kịp quạt là hốt đó bình lâm là ngay ngày vừa mùi là đó bình lâm là ngày vừa mùi xong bằng nụm sạch nó rúi cậu bán là cái hạ thao nụm nế nọ dừng à đây nụm nụm dừng à đây nụm bạc sân đó trường nụm bạc sân nó có bán đâm đâm giờ này mà dùng luôn nó gọi tàu tam nó hay con tuột nó gọi nâu tàu tam nó chấm mấy miên này nè khác đâm miên ai đâm rồi bầm nè bà miên ai đâm rồi dươm miên đâm đánh chào sầm bát chào sầm bát ai đâm chưa được chôn ai đâm buôn đâm đẹp tiếc lắm bạn nhưng mà mình chạm chứ mồ tặng ạ bà con cầm lăng phi nó bầm nè con cầm lăng tao đo nút hai chia bầm bay rồi chiêng bàn tay còn là cà phê muốn máu chụp nợ lần bị dột nó cứ mình bàn chụp thế thôi đành con cầm lăng ở nắng tàu tam đâm đâm thằng này mà chỉ muốn rằng là con cầm lăng ở nắng tàu tam ôi theo mì muối miên buôn đầm phi nè mì muối miên là con cầm lăng đánh cà phê buôn đầm phi nè chắc là bao bà bà phần miên kỳ tam mới cướp hàng là tham bà đấy phần chỉ cướp để đắk nằm đòi lộ hồn san hà này vô rầm trai ti pi pi nước miên kỳ tam như nhộng mạch đây nhộng mạch đây bởi vậy cái tam cái mén tam là hốt đó vì thực tế cứ cái tam tăng vì giúp những cho vì đình mọt bằng phun một sắt vì mọt bằng cọp sâu vì khăng bông này là hốt đó là cái móng bánh phong đại cho mò đình không thực tiễn đâu bạn đây hai ta đình cuốn bón đó nè đây cái mình ai thui chẳng cần chẳng có ban lần đó là bằng mọt bằng phun một sắt vì khẳng hào thà khẳng chương dưỡng hào khẳng chương tấn á ná ở mặt băng vị chương khẳng chương chẳng ta đo nắng ta đo không phải xây nắng cứ cái hào thà đành thua ta vặt phun trong bằng ta đo phun trong bằng nắng có ban bật ra như là nắng đành mặt xa thiên có ban là hốt chỗ đau mong phủ mùi chẳng bọc là hốt ta đo đành khẳng chương đành vặt phun trong bằng thay kia đành thay dùm ngay thằng mặc lô tiết có bán nhóm bật lâu chiêm nắng ôi tao lục nhặt buồn cháy nắng chanh thay cho mong bổ môi cả lá đình nghịch như là lá lúc á bà tao chẳng có bán bọ cho phùm vinh bọ cho phùm vinh có cái đình nực hơi thà nhưng đa mò tam dùm rùa mò đình khai hết chia đình ở bờ chia cổ rót á nè hay phải ao à khi khát đầy lên khát ấy nắng thơ tóc thơ tu thơ lòng nắng nào phía chẳng có cái chưa dương tăng vì không phùm là hốt mà đó à cái này đình chương không mà sắt vì thằng chương nắng cứ kế chặt nhom lo thầm lăng mỏ phần ca nó cái lên đỏ lên lên được nhom nhom rót rót đỏ ruồi phần trong dây bọ ở mình tích trong dây thạp pe nắng lục khơi lục đào sầm bát khơi lục ruồi dương và đôi chi đom sơn anh chi được khi chốt pe nắng bay chặt chai cái này hai nấu được cái chặt bàn nấu hay
អ្នកណាទៅខាងណាអីទៅខាងណាស្ទើបជាង800អ្នកហ្នឹងអាពេលហ្នឹងគឺម៉ោង6កន្លះហ្នឹងខ្ទង់ផៃជាម៉ោង6ហ្នឹងគឺអត់ទាន់បាយបើកផ្លូវឈាមទេគឺនៅជុំគ្នាឡើយទេដល់ម៉ោងយប់ចេញណាអាវាថាវាគេហៅថាថៃវានៅក្នុងនៅក្នុងសំណាញ់ណាហើយវាកំពុងតែដដខ្យល់ហ្នឹងគឺត្រូវបែកគ្នាហើយនៅពេលហ្នឹងបែកគ្នាមួយក្រុម2ក្រុម3ក្រុមរហូតដល់4 10ក្រុមអញ្ចឹងខ្ញុំក៏បានប្រាប់អាដាមអស់ហ្នឹងថាលោកបើសិនណាជាចង់នៅរស់រៀនមានជីវិតគឺមកតាមកងទ័ពមកតាមកងទ័ពប្រយុទ្ធមិនត្រូវជឿដេញតាមកងទ័ពដេញថាដេញអង្គរៈដេញ4 10អ្នក4 10អ្នកហ្នឹងណាខ្ញុំក៏បានអោយយោបល់អញ្ចឹងចឹងក៏លោកញឹកប៊ុនឆៃម៉ោងប្រហែលជាដេញ6ហ្នឹងក្នុងថ្ងៃទី6ក្នុងថ្ងៃទី6ម៉ោង6ហ្នឹងគឺដេញគេបែកគ្នាអស់ហើយញឹកប៊ុនឆៃពួកគាត់លោកញឹកប៊ុនឆៃគាត់នៅជាមួយពួកខ្ញុំចឹងគាត់រួចនៅពេលវេលាម៉ោង6កន្លះហ្នឹងគឺរួចដេញដោយសារពួកខ្ញុំហ្នឹងដេញវាយបើកផ្លូវឈាមនៅពេលដំណាក់កាលហ្នឹងចឹងអត់មានអ្នកណាមករំដោះញឹកប៊ុនឆៃទេគឺថាតបដែលស្មោះស្ម័គ្រនឹងព្រះអង្គម្ចាស់នៅដំណាក់រត់តបរបស់លោកហ្នឹងគឺវាយហើយឲ្យលោកញឹកប៊ុនឆៃចេញយករួចខ្លួនរួចព្រះយកទៅអត់មានអ្នកណាមកសញ្ញាលោកអីណាមកជួយមកអីអត់មានទេបាទហ្នឹងជាដេញការបំភ្លៃសភាពការការពិតទេតាមពិតរឿងនេះមិនមែនរឿងដេញអ្នកណាមកយកទៅងើបបាត់ហើយណាបាទគ្មានអ្នកណាមកជួយលោកញឹកប៊ុនឆៃទេមានលោកញឹកប៊ុនឆៃទេដេញជួយខ្លួនគាត់ហ្នឹងដេញកងពួកខ្ញុំហ្នឹងប៉ុន្តែពេលដែលយន់ហោះកវ៉ែលនៅពីលើបាត់ដឹងអីហ្នឹងតើលោកបានឃើញផ្ទាល់អតិភិបយន្តហោះហ្នឹងបរងមកយកក្រុមពួកលោកឬក៏ជាអ្នកប្រឆោតព្រោះវាមានពាក់ព័ន្ធនឹងទុំសម្បល់តែពេលហ្នឹងជាប្រធានអង្គរៈរបស់ផ្នែកក្រុមព្រះផងហ្នឹងតើបញ្ហាយ៉ាងម៉េចពេលហ្នឹងឬក៏ជាយន្តហោះអ៊ីលីកូបទ័ររបស់ចាភក្តីមេកងមេទ័ពរបស់កងទ័ពឆាត់យងឬក៏យ៉ាងម៉េចពេលហ្នឹងលោកដឹងខ្លះខ្ញុំសភាពការហ្នឹងខ្ញុំដឹងយន្តហោះហ្នឹងគឺយន្តហោះរបស់ដាញ់ក្រុមព្រះគាត់យកទៅទុកនៅឯថ្មពួកហ្នឹង8គ្រឿងបានអាធំ4គ្រឿងដាញ់អាតូចហ្នឹង4គ្រឿងអញ្ចឹងក៏ថ្ងៃវាយហ្នឹងទៅដល់យើងចិត្តរះបាក់ដឹងហ្នឹងដាញ់ក្នុងព្រៃអស័យហ្នឹងដាញ់អត់ធម្មភេទជ្ជៈដាញ់តាំង8គ្រឿងហ្នឹងខ្ញុំបានចេញទៅដាញ់បោះដៃគេថាឲ្យផ្ដល់សញ្ញាណោះណាថាឲ្យចុះយោដេញកងទ័ពហើយជា800ជើងអ្នកហ្នឹងដេញនៅមុខព្រៃអស័យហ្នឹងអញ្ចឹងអធម្មភិជ្ជៈហ្នឹងមិនចុះទេបានន័យថាទៅចុះនៅពូចតង់នោះអញ្ចឹងលោកញាក់ប៊ុនឆៃគាត់អស់សង្ឃឹមគាត់នៅពេលហ្នឹងមកហ្នឹងគាត់នឹងជម្រាបប្រាប់ដេញលោកតាប៉ុណ្ណឹងហើយពេលដែលលោកបាយពីលោកញាក់ប៊ុនឆៃមកភ្នំពេញហ្នឹងគឺថាលោកញឹកប៊ុនឆៃមានគ្រាប្រមាណអ្នកទៀតបន្តធ្វើដំណើរទៅដល់ភ្នំប៉ោយអូស្មាច់គាត់មានកម្លាំងដេញទៅតាមគាត់ហ្នឹងតែ2អ្នកទេដល់ថាដល់ដេញពូសាត់ហ្នឹងកន្លែងអ្នកតាក្រាំងមឿងហ្នឹងបានដល់ហោម្នាក់ហើយម្នាក់ទៀតហ្នឹងប្រហែលជាគេមិនអាចទៅជាមួយគាត់ទេដល់ពេលទៅដល់យើងខាងលិចបាត់ដំបងនោះដេញនៅសល់តែម្នាក់គាត់ទេហើយបានប្រជាពលរដ្ឋហ្នឹងចេះជូនគាត់ទៅរហូតមិនមែនដេញខងកងទ័ពខាងហើយលោកនាយករដ្ឋមន្ត្រីទី2នឹងគាត់ដេញទៅរក្សាជីវិតឲ្យទេមិនមែនទេគេរងចាំតែឃើញញឹកប៊ុនឆៃគេឲ្យលុយថែមទៀតនោះសម្រាប់ចោលអាហ្នឹងគាត់ខ្ញុំបញ្ជាក់តែប៉ុណ្្នឹងទេបាទហ្នឹងហើយអានេះក្រិនតែជាការសន្ទនាសួរដេញដោលលោកពាក់តូនទៅនឹងអ្វីដែលលោកឆ្លាប់បានប្រលោកចូលក្នុងសង្គ្រាមមួយចំអិនកពឹសនៅថ្ងៃ6កក្កដាឆ្នាំ97ដែលជាសាក់សីរស់ខ្ញុំសូមអរគុណបាទក្នុងជួបបាទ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 អរគុណវាបៀI'm not afraid to die.
Khmer ơi, khóc lại
mấy ông cô sông ba non khi cua tay con quan pro say châu cây cột đom ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេនីយនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ